Hero Angela ត្រូវបានបើឲ្យខ្លាំងវិញមែននៅពេលបច្ចុប្បន្នហើយ player Angela កំពុងតែញញឹមឲ្យត្រូវអត់និយាយពីថា skill ទី1របស់ Angela វិញវិលលឿននោះលឿនដល់ថ្នាក់អើយប្អូនខ្ញុំណាគាត់ប្រាប់ខ្ញុំវិញថាបងឯងប្រើ skill បានញាប់ម៉េះអាពេល early game ហ្នឹងយើងមិនត្រូវទៅជួយ jungle ទៅជះមួយ skill ពីរ skill ទេណាហើយប្អូនខ្ញុំក៏គាត់ប្រាប់ថាបងឯងប្រើ skill បានញាប់ម៉េះហើយខ្ញុំអ្នកលេង Angela នេះឡើងអត់ដឹងខ្លួនហើយបើនិយាយពី ultimate វិញបើថាបានចូលខ្លួនឬក៏ជីកកគេហើយជីពីពេញដល់សៀមរាបជីពីសៀមរាបដល់ពេញវិញអត់ទាន់ធ្លាក់ទៀតនិយាយទៅ Hero Angela នេះខ្ញុំខានលេងតាំងពី season 34មកដល់ពេលបច្ចុប្បន្ននេះទើបតែចូលលេង Classic បាន2 game ដោយសារតែទើបបាន skin ថ្មីថ្មោងណាហើយលេង2 game នេះហើយគឺអត់ដឹងថាឆ្អែតប្រហែលខែទៀតទេហើយ2 game ដែលខ្ញុំលេងនេះនិយាយពីថាសាច់ជីកកគេជីនោះជីជីឡើងខ្ញុំនេះអ្នកលេងហ្នឹងធុញធុញហ្មងនិយាយទៅតែអត់ដឹងថានៅក្នុង rank គេបើក Hero Angela ឲ្យលេងទលំទលាយឬអត់ទេដោយសារតែខ្ញុំអត់ដែរលេង rank អញ្ចឹងខ្ញុំអត់ដឹងទេហើយគ្នាយើងដៃ Angela ជាពិសេស CQ ណាបានលេង Angela អត់នៅក្នុង rank ហ្នឹងអញ្ចឹងដៃ Angela ចាំជួយ comment ប្រាប់ផងថានៅក្នុង rank គេបើកឲ្យលេងធម្មតាឬក៏គេ ban ញឹកញាប់ហើយខ្ញុំនេះក៏អត់ទាន់អស់ចិត្តទៀតគ្រាន់តែចប់ game ភ្លាមក៏ទៅឆែកកន្លែងគេណះឬក៏គេ buff hero តែអត់ឃើញមានគេ buff Angela ទេហើយក្នុងចិត្តនេះក៏កាន់ងឿងឆ្ងល់បន្ថែមទៀតហើយហើយឃើញតែគេ buff Hero Ling អាកៃបារ៉ាត់ហើយនិង Hero មានសិដ្ឋាអត់ឃើញមាន Hero Angela ទេហើយក៏មាន Hero មួយចំនួនក៏គេធ្វើការ nerf ឲ្យវារៀងអន់ជាងមុនតិចដែរ។